Economics. So I'm going to read the article talking about the economics related to agriculture in Cambodia this afternoon. Okay, I hope you will enjoy this information for what is the plan that the Cambodian government will do to improve agriculture sectors in Cambodia. កង្វះហេដ្ឋារចនាសម្ព័ន្ធនៅតែជាបញ្ហាចូលទៅទីផ្សារតម្លៃនៃការផលិតខ្ពស់កង្វះប្រព័ន្ធធារាសាស្ត្រនិងហេដ្ឋារចនាសម្ព័ន្ធនៅតែជាបញ្ហាប្រឈមសម្រាប់ផលិតផលកសិកម្មដើម្បីចូលដល់ទីផ្សារនេះបើយោងតាមមន្ត្រីមកពីក្រសួងកសិកម្មឲ្យដឹងកាលពីថ្ងៃម្សិលមិញក្រសួងកសិកម្មនិងមូលនិធិអភិវឌ្ឍកសិកម្មអន្តរជាតិដែលហៅកាត់ថា IFAD កាលពីម្សិលមិញបានរៀបចំសិក្ខាសាលាមួយស្តីពីយុទ្ធសាស្ត្រប្រចាំប្រទេសនិងការវិតម្លៃកម្មវិធីអភិវឌ្ឍកសិកម្មនៅកម្ពុជាដើម្បីទទួលបានការបង្ហាញផ្លូវត្រឹមត្រូវសម្រាប់ការអភិវឌ្ឍកសិកម្មមានគម្រោងអភិវឌ្ឍកសិកម្មកម្ពុជាចំនួន10ដែលមានតម្លៃ1895ដុល្លារស្ថិតក្រោមការផ្តល់មូលនិធិរបស់ IFAD គម្រោងទាំងនោះបានចាប់ផ្តើមតាំងពីឆ្នាំ1996ដែលក្នុងនោះគម្រោង5ត្រូវបានបញ្ចប់ហើយខណៈគម្រោង5ផ្សេងទៀតកំពុងប្រតិបត្តិការលោកមាសពិសិដ្ឋអគ្គលេខាធិការរងក្រសួងកសិកម្មបានថ្លែងថាការអនុវត្តគម្រោងនេះទទួលបានទាំងជោគជ័យនិងបញ្ហាប្រឈមលោកថ្លែងថាស្ថិតក្រោមមូលនិធិ IFAD យើងបានទទួលលទ្ធផលសំទោសយើងបានទទួលសមិទ្ធផលតាមរយៈគម្រោងនីមួយៗរបស់យើងប៉ុន្តែវាមានបញ្ហាប្រឈមផងដែរដូចជាយើងនៅតែត្រូវការពេលវេលាក្នុងការផ្លាស់ប្ដូរទម្លាប់ទាំងកសិករនិងមន្ត្រីដែលចាំបាច់ត្រូវរៀនសូត្រពីអ្នកជំនាញលោកបន្តថាវិស័យនេះនៅតែប្រឈមនឹងការចំណាយលើផលិតផលខ្ពស់ដូចជាតម្លៃអគ្គិសនីការកែច្នៃអាហារកង្វះប្រព័ន្ធធារាសាស្ត្រនិងហេដ្ឋារចនាសម្ព័ន្ធដែលក្រសួងពាក់ព័ន្ធទាំងអស់ត្រូវតែធ្វើការងារជាមួយគ្នាដើម្បីបន្ថែមតម្លៃដល់ផលិតផលរបស់កសិកម្មគម្រោងអភិវឌ្ឍកសិកម្មទាំង10នោះរួមមានគម្រោងបង្កើតផលិតភាពកសិកម្មគម្រោងអភិវឌ្ឍសហគមន៍មូលដ្ឋានជនបទនិងគម្រោងកាត់បន្ថយភាពក្រីក្រនៅតំបន់ជនបទក្នុងខេត្តព្រៃវែងនិងស្វាយរៀងគម្រោងអភិវឌ្ឍកសិកម្មគ្រប់គ្រងដល់កម្មវិធីសិលានិងគម្រោងលើកកម្ពស់ជីវភាពជនបទដែលគម្រោងទាំងនេះបានបញ្ចប់រួចហើយតាមរបាយការណ៍ក្រសួងនិង IFAD កំពុងបន្តអនុវត្តគម្រោងកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍកសិកម្មខ្នាតតូចនៅតំបន់ទន្លេសាបគម្រោងអភិវឌ្ឍកសិកម្មនិងជំរុញសេដ្ឋកិច្ចគម្រោងកសាងសមត្ថភាពសន្សំតាមរយៈការពង្រីកបច្ចេកទេសកើតឡើងវិញគម្រោងកមនិងគម្រោង4ទៀតដែលមានតម្លៃ1387លានដុល្លារលោក Fabric Seal Filoni អនុប្រធានការិយាល័យមូលនិធិអន្តរជាតិសម្រាប់ការអភិវឌ្ឍកសិកម្មបានថ្លែងថា IFAD នឹងរៀបចំយុទ្ធសាស្ត្រថ្មីដើម្បីសហការជាមួយរដ្ឋាភិបាលក្នុងការបន្តក្នុងរយៈពេល5ឆ្នាំក្រោយដែលមានសារៈសំខាន់ក្នុងការដឹកនាំការវិតម្លៃលោកថ្លែងថាលទ្ធផលការវិតម្លៃរបស់យើងរហូតមកដល់ពេលនេះជាទូទៅគឺវិជ្ជមានដែលការអនុវត្តគម្រោងមានប្រសិទ្ធភាពដែលកែលម្អផលិតភាពនិងការធ្វើពិធីកម្មប្រាក់ចំណូលសង្គមលោកបន្ថែមថាកសិករមានដើមទុនបន្តិចបន្តួចគួរតែមានភាពកាន់តែប្រសើរក្នុងការតបជួបជាមួយទីផ្សារដែលត្រូវការហេដ្ឋារចនាសម្ព័ន្ធ
ការដឹកជញ្ជូនផលិតផលនិងការកែច្នៃលោកថ្លែងថារដ្ឋាភិបាលនិង IFAD គួរតែយកចិត្តទុកដាក់ថាតើត្រូវចូលទីផ្សារដោយម្ដេចនិងចង្វាក់តម្លៃសម្រាប់កសិករដែលផលិតលើតម្រូវការហើយសម្រាប់កសិករដែលពឹងផ្អែកលើការផលិតអាហារនិងសន្តិសុខគូតែមានផលិតភាពកាន់តែច្រើនសម្រាប់ការប្រើប្រាស់ផ្ទាល់ខ្លួនរបស់ពួកគេលោកច័ន្ទសុផលនាយកមជ្ឈមណ្ឌលសម្រាប់ការសិក្សាគោលនយោបាយបានថ្លែងថាបច្ចុប្បន្នអ្នកប្រើប្រាស់កំពុងស្វែងរកការទិញអាហារមានសុវត្ថិភាពលោកបន្តថាអតិថិជននៅពេលនេះកំពុងបារម្ភអំពីសុខភាពហើយងាកទៅរកការស្វែងរកផលិតផលមានសុវត្ថិភាពប៉ុន្តែវាពិបាកក្នុងការកំណត់អាហារមានសុវត្ថិភាពផងដែរលោកបន្ថែមថារដ្ឋាភិបាលគួរតែបង្កើនទំនុកចិត្តនិងការជឿជាក់តាមរយៈការចេញវិញ្ញាបនបត្រដើម្បីធានាផលិតផលមានសុវត្ថិភាពហើយយកកសិករគួរតែផលិតផលផលិតដោយផ្អែកលើតម្រូវការទីផ្សារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានអំពាវនាវឲ្យប្រជាពលរដ្ឋកុំទិញបន្លែគីមីហើយថាពលរដ្ឋមិនត្រូវបន្ទោសរដ្ឋាភិបាលនោះទេលោកច័ន្ទសុផលថ្លែងថាការផលិតផលកសិកម្មត្រូវការវិស័យឯកជនក្នុងការចូលរួមដែលការវិនិយោគលើមូលនិធិនិងបច្ចេកទេសដើម្បីសម្រេចបានតាមទិសដៅសូមអរគុណច្រើន